ឯកឧត្តមគវៀនហ្វូចុងអគ្គលេខាធិការគណៈកម្មាធិការមជ្ឈិមបក្សកុម្មុយនីស្តវៀតណាមសាធារណរដ្ឋសង្គមនិយមវៀតណាមឯកឧត្តមជាទីរាប់អានរូបខ្ញុំនិងគ្រួសារបានទទួលដោយក្តីអំណរអគុណយ៉ាងជ្រាលជ្រៅនៅសាសម្ដែងមនោសញ្ចេតនាក្រៀមក្រំនឹងការចូលរួមមរណទុក្ខរបស់ឯកឧត្តមចំពោះមរណភាពបិតាជាទីស្រឡាញ់របស់យើងខ្ញុំអ្នកអគ្គញាមហាភក្តីសពបរិស័កភោគាធិបតីហ៊ុននាងរូបខ្ញុំនិងក្រុមគ្រួសារសូមថ្លែងអំណរគុណជាអនេកកប្បកាចំពោះពាក្យពេចន៍ដ៏ប្រពៃរបស់ឯកឧត្តមដែលបានចូលរួមរំលែកទុក្ខដ៏ធំធេងរបស់យើងខ្ញុំនៅក្នុងគ្រាដ៏សោកសង្រេងនេះសូមឯកឧត្តមទទួលការគោរពរាប់អានដ៏ខ្ពង់ខ្ពស់និងកក់ក្តៅអំពីខ្ញុំហ៊ុនសែន